ទេសដែលតែងតែនិយមនឹងគ្រប់គ្រងរកាផ្សាយបន្តចេញពីអង្គភាពសារព័ត៌មានក្តាមក្រហមហត់ញយទីក្រុមនឹងជាទីបរិយបាទវេលាអាត្មានេះទៅហើយបាទគឺម៉ោងបាទ8បាទគឺម៉ោង 8:35 នាទីបាទត្រូវនឹងថ្ងៃបាទអង្គារបាទទី4បាទខែមិថុនាឆ្នាំ2024បាទគណៈពេលនេះផងដែរវត្តមានខ្ញុំបារាយុទ្ធកំពុងតែមានវត្តមានផ្ទាល់គឺនៅបាទភ្នំសំពៅដែលស្ថិតនៅបាទភូមិសំពៅកើតបាទឃុំសំពៅកើតបាទស្រុកម៉ានន់មកខេត្តបាត់ដំបងហើយថ្ងៃនេះបាទផងដែរវត្តមានខ្ញុំបារាយុទ្ធគឺទទួលបានព័ត៌មានមួយបាទតាក់ទងទៅនឹងកើតហេតុមួយដល់មិនគួរកើតឡើងទេព្រឹត្តបាទដសាតាកូនបងប្រុសម្នាក់គឺគាត់បានស្លាប់បាត់បង់ជីវិតដោយបាក់ក្លាប់ឡាននៅឯផ្លូវបាទវាវែងបាទនៅខេត្តពោធិ៍សាត់ឯនោះបាទគឺគាត់បានបាក់ឡានបាទភ្នំ1500គឺគាត់បានបើកបាទក្លាប់ខុសផ្លូវបាទបានក្លាប់ចូលទៅនឹងច្រឡងភ្នំនោះគឺធ្វើឲ្យគាត់ស្លាប់បាត់បង់ជីវិតកាលពីម្សិលមិញបាទម៉ោង5ព្រឹកបាទហើយនេះហេតុការណ៍នេះគឺជាហេតុការណ៍មួយដល់គូអភិបអើបាទគូអយសងរេកមែនទេដោយសារតកតគឺជាបុគ្គលិកបម្រើការងារនៃក្រុមហ៊ុនបាទឡានរថយន្តក្លុកស៊ីម៉ងបាទក្លុកស៊ីម៉ងបាទឥឡូវនេះសាសពបានយកមកដល់នៅទីតាំងផ្ទះខាងប្រពន្ធបាទនៅខាងឯយន្តជើងភ្នំសំពៅផ្ទាល់តែម្ដងព្រមណាបាទនៅខេត្តបាត់ដំបងហើយបាទនៅផ្ទះម្ដាយក្មេកអ្វីដែលសោកសងរេកមួយទៀតនោះគឺប្រពន្ធរបស់គាត់នោះគឺទំងន់បាទជិតគប់ខែទៅហើយបាទជិតគប់ខែទៅហើយហើយណាមួយនោះគឺមានកូនភ្លោះទៀតបាទជិតកូនភ្លោះទៅទៀតហើយជិតបាននឹងបានកូនឃើញកូនរបស់គាត់បាត់ទៅហើយបាទស្រាប់តែឪពុកបានស្លាប់បាត់បង់ជីវិតហើយនេះគឺជាព័ត៌មានមួយដែលចែកលំរែកដល់បងប្អូនប្រជាពលរដ្ឋឥឡូវនេះគឺជាបាទឪពុករបស់បងប្រុសផ្ទាល់បាទឥឡូវនេះយើងនឹងធ្វើការសម្ភាសន៍គាត់តែឥឡូវនេះសូមមកគាត់ទៅខាងនោះបាទបងទៅខាងនោះបាទទៅខាងសារព័ត៌មានយើងគឺមានទាំងបាទក្តាមក្រហមអផូស្យូបាទរួមជាមួយខ្ញុំបាទរាយុទ្ធបាទក្តាមវហនហតញូបាទរួមជាមួយនឹងមក SBT ប៉ោះដែលកំពុងតែមានវត្តមាននៅទាំងនៅទីតាំងសពផ្ទាល់តែម្ដងព្រមិតបាទនេះគឺជាបាទកន្លែងទីតាំងសពបាទមើលទៅគួរឲ្យសោកសង្រេងមែនទែនហើយជាមួយនឹងក្រុមគ្រួសារបាទនោះគឺជាប្រពន្ធព្រមិតណាបាទនោះគឺជាប្រពន្ធដែលពពោះចិត្តគប់ខែទៅហើយបាទមានកូនភ្លោះទៀតបាទកូនភ្លោះទៀតបាទចិត្តនឹងបានឃើញមុខកូនទៅហើយស្រាប់តែឪពុកបាទក្លាប់ឡានស្លាប់នៅឯបាទនៅផ្លូវបាទវាវែងបាទភ្នំ1500បាក់ខែពោធិ៍សាត់បាទគូអុយសំណោះមែនទេព្រមិតណាបាទនេះគឺជាព័ត៌មានមួយដែលខ្ញុំតែងតែផ្សព្វផ្សាយជូនឲ្យតែព័ត៌មានដែលតាក់ទិននឹងជាប្រវត្តិដែលកំពុងតែរងគ្រោះក៏ដូចជាខ្វះថវិកាក្នុងការធ្វើបន់សពជូនកូនបាទក៏ដូចជាបន់សពជូនចៅបាទក៏ដូចជាទុកសោកវេទនាបាទផ្សេងផ្សេងខ្ញុំកាន់ខ្ញុំតែងតែចង់ជួបបាទឥឡូវនេះយើងរងចាំបន្តិចទៀតដើម្បីឲ្យក្រុមការងារខ្ញុំនឹងត្រៀមខ្លួនដើម្បីនឹងសម្ភាសទៅដល់ពុកផ្ទាល់ចំពោះឲ្យប្អូនប្រុសអាយុ20ឆ្នាំជាងដែលគាត់ស្លាប់ដោយសារក្លាប់រថយន្តបាទនៅឯបាទភ្នំ1500បាទផ្លូវ1500នេះខ្ញុំឃើញថាគឺមានអ្នករងគ្រោះច្រើនណាស់ព្រមិត្តបាទឃើញថាមានអ្នករងគ្រោះច្រើនណាស់នៅផ្លូវនេះ
អញ្ចឹងខ្ញុំទទូចខ្ញុំអរាយុទ្ធកន្លងកន្លងមកយូរមកទទូចគឺឲ្យបងប្អូនជាប្រជារដ្ឋរបស់យើងគឺចូលរួមក្រុមចរាចរណ៍បាទក៏ដូចជាបាទប្រុងប្រយ័ត្នឲ្យមែនទេនៅផ្លូវបាទ1500នេះក្នុង1500នេះយើងឃើញថាបាទតែតែជួបគូសចរាចរណ៍ជាញឹកញយបាទកាលពីមួយឆ្នាំមុនបាទក៏មានតារាចម្រៀងម្នាក់ដែរសង្កថាបាទល្បីឈ្មោះដែរគាត់ស្លាប់ដោយសារតែជិះម៉ូតូហើយមកពីប្រគំតន្ត្រីបាទគាត់មកពីប្រគំតន្ត្រីបាទមួយដែលគាត់ធ្វើជាអ្នកចម្រៀងអកអកកដងបាទសត្វតែជួបហេតុការមួយដែលគាត់ជិះផ្លឹកកៅក៏ដួលសត្វតែឯងបាទស្លាប់តែម្នាក់ឯងបាទអញ្ចឹងនេះគឺជាបាទព័ត៌មានមួយចែកជូនបងប្អូនជាប្រវត្តិថាផ្លូវនេះគឺជាផ្លូវមួយដ៏ពិបាកបាទផ្លូវវាវែងនេះបាទអញ្ចឹងសូមប្រជាពលរដ្ឋបាទសូមមេត្តាបាទប្រុងប្រយ័ត្នបន្ថែមទៀតបាទចំពោះបញ្ហាបាទផ្លូវវាវែងមកខេត្តពោធិ៍សាត់នេះគឺភ្នំ1500អញ្ចឹងនេះគឺជាសារព័ត៌មានមួយក៏ដូចជាការនាំសារមួយទៅដល់ប្រជាពលរដ្ឋបាទក៏ដូចជាប្រជាជនបាទទូទាំងប្រជាជនកម្ពុជាបាទផ្លូវមួយនេះបាទសូមមេត្តាបាទប្រុងប្រយ័ត្នបាទបើថាផ្លូវមួយខ្សែនោះទេបាទផ្លូវទាំងអស់បើសិនជាបងប្អូនមកគិតថាផ្លូវនោះគឺមានការរងគ្រោះថ្នាក់ច្រើនបាទសូមមេត្តាបង្កើននៅភាពជឿជាក់លើខ្លួនឯងក្នុងការកាន់ជើងទង្គត់រថយន្តបាទជាក់ស្ដែងនេះគឺជាបាទព័ត៌មានមួយដែលខ្ញុំឡាយជូនទៅដល់ប្រជាពលរដ្ឋយើងហើយក៏ដូចជាសារដ៏ពិសេសបាទត្រង់ស្ដាប់ដំណំផងដែរបាទក៏ដូចជាសារពិសេសមួយទៀតគឺផ្ញើជូនទៅដល់បងប្អូនជារដ្ឋដែលគាត់បានដឹងបាទថាផ្លូវណាដែលជាផ្លូវមួយដែលងាយនឹងបង្កការគ្រោះថ្នាក់ដល់បងប្អូនទាំងគ្នាបាទសូមជាជូនផ្លូវវាវែងបាទខេត្តពោធិ៍សាត់នេះភ្នំ1500នេះគឺមានគ្រោះថ្នាក់ចរាចរណ៍បាទច្រើនមែនទែនពេលខ្លះទៅអ្នកសារព័ត៌មានយើងបានផ្ដិតរូបភាពបានពេលខ្លះទៅគ្រោះថ្នាក់ចរាចរណ៍អ្នកសារព័ត៌មានយើងគឺបានទៅផ្សាយទេបាទអញ្ចឹងវាមានការផ្សាយមានអត់ផ្សាយបាទខ្ញុំជឿជាក់ថាមានការអត់ផ្សាយនោះគឺមានច្រើនជាងការផ្សាយផ្សាយបាទផ្លូវនេះខ្ញុំមើលទៅគឺជាផ្លូវដែលគ្រោះថ្នាក់ភាគច្រើនគឺពេលយប់តែម្ដងព្រមិតណាបាទហើយបើយប់មានសារព័ត៌មានហ្នឹងដែរក៏ទៅដល់បាទអញ្ចឹងខ្ញុំសូមឲ្យបងប្អូនយើងគឺមេត្តាប្រុងប្រយ័ត្នឲ្យបានច្រើនមែនទែនហើយបន្តិចទៀតនេះខ្ញុំនឹងធ្វើការសម្ភាសឪពុករបស់ជនរងគ្រោះដែលបងគាត់ស្លាប់បាត់បង់ជីវិតនៅការបើករថយន្តក្លុកស៊ីម៉ង់បាទរថយន្តក្លុកស៊ីម៉ង់ដែលគាត់បើកបោដោយគ្នា2នាក់កូនប្រុសរបស់គាត់បានស្លាប់នោះគឺជាអ្នកបើកបោបុគ្គលិករថយន្តក្លុកស៊ីម៉ង់ផ្ទាល់តែម្ដងប៉ុន្តែហើយការដោះដាច់គ្នាយ៉ាងណានោះបន្តិចនេះយើងនឹងសម្ភាសន៍គាត់ផ្ទាល់តែម្ដងប៉ុន្តែអ្វីដែលជាភាពសោកសៅមួយដែលយើងគូឲ្យសោកស្ដាយនោះគឺបាទជនរងគ្រោះដែលគាត់បានស្លាប់នោះគឺក្លាប់ជាច្រើនជុំតែម្ដងព្រមិតបាទក្លាប់ជាច្រើនជុំតែម្ដងហើយក៏យើងឃើញមានបងប្អូនប្រជាពលរដ្ឋគាត់ចូលរួមមកកណ្ដោបនសពបាទច្រើនមែនទែននៅឯជើងភ្នំសំពៅបាទខេត្តបាត់ដំបងរបស់យើងបាទអរគុណមែនទែនសម្រាប់ការចូលរួមកណ្ដោបនសពបាទមួយនេះបាទហើយយើងឃើញថាភាពលំបាករបស់គាត់គឺនៅតែមានបាទសំបីតែបាទរយុនបាទរយុនដែលទៅយោសាក់សពនោះគឺយើងយោចេញពីបាត់ដំបងបាទរយុនគឺចេញពីខេត្តបាត់ដំបងទៅយោទៅដល់បាទវាវិញបាទខេត្តពោធិ៍សាត់ភ្នំ1500នោះបាទគឺអស់សេវាកម្មបាទគឺគូសំបាទគូសំចំពោះដែរអ្នកដែរមានជីវភាពទូធាតែសម្រាប់គាត់បាទគឺគាត់ប្រឹងប្រែងរកថវិកានោះដើម្បីផ្ដល់សេវាទៅដល់រថយន្តដែលយកសាសពគូនរបស់គាត់មកដល់ទីតាំងផ្ទះរបស់ប្រពន្ធរបស់គាត់បាទនេះគឺជាផ្ទះរបស់បាទប្រពន្ធរបស់សាសពបាទ
បាទគឺផ្ទះរបស់ជនអឺសាកសពគឺជាផ្ទះម្ដាយក្មេកផងបាទជាផ្ទះរបស់ប្រពន្ធរបស់គាត់ផងបាទនៅជើងភូមិសំពៅទេប្រិមិត្តណាបាទគឺអត់មានប្លង់ត្រឹមត្រូវទេប្រិមិត្តណាបាទមិនដឹងថាគេដេញនៅពេលណានោះទេបាទទីតាំងនេះមែនទេបងប្រុសបាទបាទមិនដឹងថាគេដេញនៅពេលណានោះទេបាទដឹងទេបាទនេះយើងស្នាក់នៅអាស្រ័យបណ្ដោះអាសន្នបងប្រុសបាទទីតាំងនេះយើងមានលក់ដូរឲ្យធម្មតាទេបងនេះអត់មានទេបងណាគាត់ថាយើងត្រឹមមិននៅទេបងណាបាទត្រឹមតែមិននៅទេបាទប្រិមិត្តបាទគឺត្រឹមតែមិននៅទេបាទយើងឃើញស្រាប់ហើយបាទយើងមើលទីតាំងបាទគូអយអាណិតបាទអាណិតអសូរមែនទេចំពោះទីតាំងផ្ទះនៃប្រពន្ធក៏ដូចជាម្ដាយក្មេករបស់ជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតក្លាប់រថយន្តកាលពីម្សិលមិញបាទវេលាម៉ោង5ព្រឹកនៅឯផ្លូវវាវែងបាទភ្នំ1500បាទខេត្តពោធិ៍សាត់បាទយើងឃើញហើយប្រិមិត្តឥឡូវបាទមកទីនេះយើងនឹងចូលរួមសម្ភាសជាមួយនឹងឪពុកជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតទាំងអស់គ្នាតើក្នុងហេតុការណ៍នោះតើមានអ្វីកើតឡើងទៅដែលបណ្ដាលឲ្យកូនរបស់គាត់បាត់បង់ជីវិតតើការធ្វើដំណើរនៅភ្នំ1500នោះតើបាត់បង់គ្នាប្រមាណអ្នកតើមូលហេតុអ្វីដែលបណ្ដាលឲ្យកូនរបស់គាត់រេចង្កូតធ្លាក់ពីផ្លូវបាទធ្លាក់ចុះមកលើភ្នំក្លាប់ជាច្រើនជុំស្លាប់បាត់បង់ជីវិតបាទអរគុណប្រិមិត្តអង្គជុំជាតិដែលចូលរួមទស្សនាហើយព័ត៌មាននេះគឺសំខាន់ណាស់ប្រិមិត្តហើយសូមបងប្អូនយើងបាទចូលរួមទាំងអស់គ្នាមកក្នុងការសេះបាទតោះឥឡូវយើងជួបប្រពន្ធរបស់គាត់ទាំងអស់គ្នាប្រិមិត្តណាហានចាន់នីមានអាយុប្រមាណនេះបងអ35ទាំងប្អូនយើងຕົកមួយឆ្នាំដូចក៏ខ្ញុំទេចឹងហើយប្អូនថាអាចពន្យល់ទៅជួយអរគុណបងបាទប្រិមិត្តជាមួយនឹងបាទដែលប្អូនបាទពីនេះកាត់ពេកសបោនេះគឺយើងបាត់បងស្វាមីណោះបាទបាត់បងស្វាមីហើយជាមួយនឹងស្វាមីរបស់ប្អូនតើការដែលយើងកន្លងមកយើងសាគ្រួសារជាមួយគ្នាចាប់ដៃគ្នាជាប្តីប្រពន្ធទោះបីថាមិនបានការបានសែនឬបានសុំគុំយ៉ាងណាក៏ដោយរយៈពេលប្រហែលឆ្នាំឯងប្អូន6ឆ្នាំ7ឆ្នាំហើយទឹកឲ្យប្អូនឈ្មោះអីតកោផាននីអីនោះឈ្មោះអីហានចាន់នីហានចាន់នីបាទហើយសូមកំណត់យើងជាអ្នកនៅក្នុងសំពៅនេះទេក្នុងសំពៅបានជាគ្រួសារជាមួយនឹងស្វាមីនោះគឺរយៈពេល7ឆ្នាំហើយ7ឆ្នាំនេះយើងមានចំណងគ្រួសារមានចំណងនៅក្នុងគ្រួសារនោះបានប្រមាណចំណងអាពាហ៍ពិពាហ៍យើង3ទាំងក្នុងគួបានន័យថាបានមុនមួយនោះប្រុសដែលក្មួយប្រុសបាញ់នេះគឺអាយុប្រមាណដែរអាយុ3ខួបហើយនៅក្នុងផ្ទៃនោះគឺ2ទៀតប្រុសទៀតហើយចិត្តនឹងការកើតចោលការសម្រាលណាណាចង់ខែ7ហ្នឹងនឹងមានអានឹងនឹងសម្រានហើយខែ7ក្បែរខែ8បាទអញ្ចឹងបានគ្នារយៈពេល7ឆ្នាំគឺបានចំណងអាពាហ៍ពិពាហ៍របស់គាត់ហ្នឹងគឺបានដល់ទៅ3ទាំងក្នុងពោះ2ទៀតដែលលើបានចូលប្រហែលខែដូចជាចូល8ខែ8ខែជាងណាព្រោះយើងចិត្តនឹងសម្រាននៅខែ7នេះបាទហើយចេះសួរថាជីវភាពដែលប្អូនដែលមិនទាន់បាត់បង់ប្តីហើយប្អូននៅស្រុកនេះដែរប៉ុន្តែមានផ្ទះសំបីមានដីធ្លីអីប្រស្រ័យផលដីស្រែចម្ការធ្វើខ្លួនឯងនេះនៅផ្ទះជួលទេបាទជួបមានអីទៀតបាទប្តីយើងជួលផ្ទះគេនៅម្ដំណាដែរបងនៅ
ៅក្រៅនៅក្រៅពេទ្យធំក្រៅពេទ្យធំសុខថ្ងៃជួលក្រៅក៏ពេទ្យធំនេះក្នុងសំពៅនេះពួកអីនៅនឹងចិត្តពេទ្យវិញខ្ញុំឈឺខ្លួនខ្ញុំលោកអីដល់រោគពេទ្យបានអញ្ចឹងបើនេះថាយើងដឹងថាយើងមានទីពោះយើងជួលកន្លែងដែលនៅចិត្តមណ្ឌលសុខភាពទាំងទៅចាបងខ្ញុំនៅទៅពីអ្នកម៉ែកូនបាទពីអ្នកម៉ែកូននៅជាមួយគ្នាក៏មកម្ដងមកការចូលការទៅបានតែចាំខែម្ដងអីខ្លះអូចាបាទដល់ហើយពេលមកជើបាទយើងស្ដាប់ព័ត៌មានរឿងរ៉ាវខ្លះខ្លះដែលខ្ញុំនឹងសាកសួរខ្លះខ្លះយើងស្ដាប់ទៅវារីជារឿងកំសត់គួយហើយអញ្ចឹងបើនេះថាដឹងថាខ្លួនមានទំនួនហើយជីវភាពគ្រួសារនោះគឺតោកយ៉ាកត្រីក្រលំបាកនៅផ្ទះជួលរោគជួលបន្ទប់ណាដែលនៅក្បែរមន្ទីរពេទ្យដែលមានមណ្ឌលសុខភាពហើយងាយស្រួលនៅយប់ប្រឡប់នោះគឺថានៅតែពីអ្នកតូនតួយទេព្រោះប្តីអត់បាននៅជាកិត្តជាមួយទេប្តីរវល់ការងារកាន់ចាប់ការងារនៅខាងក្រៅបើកឡានក្លុកសំងអង្គជាងទៅមួយខែអាចមកម្ដងពីរដងអរគុណបងប្អូនឲ្យជួលនៅចិត្តម្ដងពេទ្យនឹងបានប្រហែលខែហើយជួលតែមួយជួលមួយខែហើយពីមុននៅតែមុខនឹងបាទចាពីមុននៅតែមុខនឹងអញ្ចឹងបើលក្ខណៈអស់សមត្ថភាពមិនលងក៏បងជួលទៅឲ្យទៅនៅសពតមួយរយៈសិនក៏ក្រុមហ៊ុនគេជួលគាត់ទៅនឹងបើខ្លាចឆ្ងាយខ្លួនកូនបាទបាទហើយក៏ត្រឡប់វិញបានមកជួលនឹងវិញទៀតសួរអំពីប្តីតិចមុននៅគាត់មិនទាន់បានបាត់បង់ជីវិតដោយបាក់ទៅប្រហែលគ្រោះថ្នាក់ចរាចរណ៍នៃការកលាប់យន្តកលានគ្រោះសំងស្លាប់នោះគាត់ធ្វើការបម្រើការងារខាងក្រុមហ៊ុនអីដែរក្រុមហ៊ុនខាងយានបាទខាងក្រុមហ៊ុនខាងយានណោះបាទគាត់ធ្វើការនៅក្នុងក្រុមហ៊ុននោះប្រហែលខែប្រហែលឆ្នាំមកហើយនិយាយរួមទៅខ្ញុំកើតអាអូនកូនមុនបាន10ថ្ងៃគាត់ចូលធ្វើការក្រុមហ៊ុននឹងមកបាទបាទអញ្ចឹងបាននេះថា3ឆ្នាំចា៎ឯប្រាក់បម្រើទទួលបានពីការកម្លាំងពលកម្មនៃការបើកបរឬការធ្វើការនឹងអាចដោះស្រាយជីវភាពគ្រួសារបានស្រួលទេជីវភាពបានមកយាមមកគ្រាមកគ្រាមិនថាមិនថាបបាខ្លាំងក៏មិនធូរធារខ្លាំងវាអាចមកមករស់បានចឹងបាទបាទអាចមករស់បានណោះហើយសំខាន់គឺប្តីធ្វើការតឯងគាត់ទៀតធ្វើការតឯងហើយឆ្ងាយទៀតនិយាយរួមមកទៅគ្រប់កន្លែងហ្មង25ខេត្តក្រុងគឺគាត់ទៅទាំងអស់ហ្មងឡើងលើភ្នំចុះភ្នំជីវិតផ្ញើលើតាមដងផ្លូវណាពេលខ្លះខ្ញុំមកឃើញប្តីចឹងខ្ញុំហត់ខ្ញុំឲ្យប្តីឈប់ធ្វើការតែខ្ញុំមកតោកមកអីទៅបាទតាមនេះទៅគាត់ថាមិនដឹងយើងអាចឲ្យប្រពន្ធជ្រួខាងនេះទៅជាការមានហូបតែអត់ហូបវាពិបាកចឹងគាត់សឹកគិតទៅបើកឡានទៅចាំបានថាការដែលមិនទាន់កូនស្រីមិនទាន់ឈឺមិនទាន់មានទេពួរហ្នឹងគឺយើងអាសាទៅតាមឡានរបស់គាត់ដែរចាពីមុនទៅតាមឡានគាត់រហូតដល់ខេត្តដែរយើងដល់ខេត្តហ្នឹងទៅចាទៅតាមឡានគាត់ដែរដល់ពេលក្រុមហ៊ុនបាត់ទៅឲ្យប្រពន្ធខ្លួនទៅតាមគាត់ខប់ឲ្យតាមទៅនឹងមួយពួរក៏ធំបាទបាទឲ្យគាត់ឲ្យនៅផ្ទះហ្មងទៅបាទអរគុណណាស់បាទអរគុណសប្បុរសជនឥឡូវយើងងាកមកកាន់សប្បុរសជនបន្តិចនេះរឿងដែលខ្ញុំមិនទាន់បានស៊ូដល់ការដែលប្តីបាត់បង់ជីវិតទេប៉ុន្តែគាត់សូមចង់ដឹងអំពីដល់ស្ថានភាពគ្រួសារដូចជាការរស់នៅទុកលំបាករបស់គ្រួសារដែលក្នុងគ្រួសារពេលដែលធ្វើការនឹងអញ្ចឹងបើថាឈានដល់ចំណុចនេះដែលក្រុមការងារមកសាយនេះដើម្បីថាចង់ឲ្យសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសមេត្តាជួយចែករំលែកឲ្យអាចជួយចូលក្នុងការឧបត្ថម្ភបាទជាការបន់ឬជាការសម្ភារៈប្រើប្រាស់ណាមួយឬក៏មានអង្គញាចិត្តគោលឬសុខណាអាចដល់លោកចន្ទៀវណាដែលមានថាអូអាណិតទៅដល់ស្ត្រីដែលមានឈ្មោះមេម៉ាយចាប់ទៅពេលនឹងតទៅដោយសារបាត់បង់ស្វាមីហើយក៏កូននៅក្នុងពោះពេលទៀតហ្នឹងអាចមានចិត្តដីណាស់ចែកគាត់នៅមកផ្លង់ធ្វើផ្ទះមកផ្លង់ជួយគាត់អានឹងក៏វាល្អដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូនសប្បុរសជនអាចដល់លោកចន្ទៀវហើយលោកអ្នកដែលមានចិត្តសប្បុរសធម៌អញ្ចឹងអាចទស្សនាជាមួយនឹងការផ្សាយរបស់អង្គភាពជាង3-4អង្គភាពនេះហើយមានការចូលរួមបន្តិចទៀតយើងនឹងមានការខ្ញុំបាទមានការប្រកាសលេខសម្រាប់ឲ្យចូលរួមតាមរយៈអូនសេតទៅបាទ
បាទឲ្យចូលរួមផ្ទាល់ចឹងទៅសង្ឃឹមថាអង្គការផ្សេងផ្សេងគឺមានការមើលឃើញនៅបញ្ហានេះបាទអរគុណបងអូនស្រីសួរអំពីការដែលយើងដឹងថាដីចោះជាឈៀតចូលដល់ពេលដែលប្តីបើកឡានបានជួបជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ស្លាប់ហើយនឹងការនឹងគាត់ធ្វើដំណើរចេញពីណាទៅណាវិញដែរគាត់ទៅពីល្ងាចហ្នឹងក៏មកដល់ផ្ទះហបាយគាត់ថ្ងៃនេះគាត់ត្រូវសុំស្បាប់គេជូនខ្ញុំទៅពេទ្យសៀមរាបគេពេទ្យខំគេជូនទៅសៀមរាបព្រោះថាយើងកូនឈួរក៏សុំច្បាប់គេថាថ្ងៃណាជូនខ្ញុំទៅពេទ្យបាទហើយគាត់ថាគាត់ទៅឡើងជំងឺសិនចាំគាត់ត្រឡប់មកវិញដេកលំនៅទៅឡើងវិញដល់សុខសុខទៅគាត់ទៅក្នុង150ហ្នឹងក៏ទេប្រាប់ខ្ញុំទៅយកហ្នឹងខ្ញុំ1500បាទក៏ទេប្រាប់ខ្ញុំថាបងដេកហើយបងទៅហើយចាំតែបងព្រឹកពេលថ្ងៃបងម្ដងវិញហើយឥឡូវបងនៅបងណាបងដេកសិនហើយបាទគាត់ខ្ញុំក៏អត់ចាប់រំទៅព្រលឹមឡើងមក8ប្រពន្ធកងឡើងគ្នាគាត់ហ្នឹងក៏ទេប្រាប់ខ្ញុំថាប្តីខ្ញុំប្តីខ្ញុំក្លាប់ឡើងតែជួហើយរត់ឃើញទេរត់សពរមនុស្សអត់ទាន់ឃើញទេខ្ញុំអត់អត់ដឹងទៅគាត់ស្លាប់ទេគេថាអញ្ចឹងថារមនៅអត់ដឹងឃើញខ្ញុំក៏មិនដឹងទៅរមណាគាត់ស្វែងទៅទៅណាមានឡានគេឲ្យគេជូនទៅចឹងបកកាត់តិចសិនសួរថាប្តីអូនមានឈ្មោះអីដែរដែរអត់មានឈ្មោះឈ្មោះលីលៀងអាយុលីលៀងលីលៀងចាអាយុប្រហែលដែរអាយុ3កូនអញ្ចឹងនេះដល់ប្អូនបងប្តី5ឆ្នាំចាអញ្ចឹងមានមកបដោះគ្រូតិចហ្នឹងតាមគាត់និយាយរួមទៅគិតថាជួនខ្ញុំទៅពេទ្យហើយសុំច្បាប់ពីគេពីបដោះគ្រូវិញមកបដោះគ្រូតែអត់បានតាមបដោះគ្រូទេបានស្លាប់អត់បានទៅពេទ្យអូអត់ទៅបានធ្វើអីទៅណាលឿនពេកតែទទួលដំណឹងថាប្តីក្លាប់ឡានធ្លាក់ឡានពីលើភ្នំលើផ្លូវស្លាប់រយៈពេលម៉ោងប្រហែលដែរ8ព្រឹកម៉ោង8ព្រឹកចាខ្ញុំរកអីឲ្យគេជូនទៅខាងនេះទៅដល់មកចេញជាងម៉ោង9ទៅដល់ម៉ោង10បាទទៅដល់ពាក់កណ្ដាលផ្លូវមិញក៏ទេគាត់ថាគេឃើញគាត់ហើយគាត់ហត់បាត់ហើយហត់បាត់ហើយតែគេថាប្តីកំពុងធ្វើសពចៃខ្ញុំទៅដល់មិញឃើញគេសពហើយខ្ញុំតែខ្ញុំនៅក្តារវាលក្តារសុខស៊ីមួយតែទាំងនេះគេថាគេធ្វើសរចៃហើយអត់ជួយគ្រោះបើជួយអីគាត់ទេបងនឹកឃើញខ្លួនថតចឹងគឺទៅដល់ទីចាំមកអត់មានណាគេទៅជាទេចុះមក8ព្រឹកដឹងដំណឹងតាមរយៈអ្នកណាដែលគេខលប្រាប់មកថាប្តីប្រពន្ធកងឡានគ្នាឯងប៉ុន្តែប្តីរបស់ប្អូនអត់មិនមែនជាអ្នកបើកឡានទេខ្ញុំអត់ដឹងទេខ្ញុំមិនដឹងទេខាងកងឡានម្នាក់ទីគេថាតែខ្ញុំអ្នកបើកបាទខ្ញុំមិនដឹងអញ្ចឹងក្នុងរថយន្តនោះមាន2នាក់ចាមានតកង់2នាក់តែគេមិនចេះអត់អីបាទគេអត់អីទេបាទអញ្ចឹងគេអត់អីទេប៉ុន្តែប្តីរបស់ប្អូនគឺគាត់បានធ្វើបានស្លាប់សុភាពនោះសុខតាឡានសកាត់លើឬក៏សបង់សកាត់ចាក់លើមិនដែរចាក់ស្ដាយខ្ញុំមិនដឹងទេតែស្ដាយគាត់គឺបែកតិចអស់តែខ្លួនគាត់អីទេអត់មានណាហ៊ានទៅដល់ខ្ញុំទៅដល់ក្រៃខ្ញុំអ្នកឯងចង់ទៅក្នុងព្រៃមកអញ្ចឹងចូលក្លាប់ចូលក្នុងព្រៃអត់មានមនុស្សនៅនឹងទៀតទេពេលទៅមានបងប្អូនអ្នកខាងទៅក្រៃប៉ុន្តែគេឲ្យខ្ញុំជឿសពបាទខ្ញុំទៅក្រុមប្តីក្រុមអេអស់ហើយបាទខ្ញុំស្រែកហៅគេជួយបាទបើសិនខ្ញុំមកទៅប្តីខ្ញុំមិនដឹងនៅក្នុងស្មារតីទេរហូតដល់ម៉ោង6ល្ងាចបាទមានឡានទៅដល់អញ្ចឹងបាននេះថាតាំងពីព្រឹកតាំងពីយើងទទួលដំណឹងបានថាប្តីបានជួបកំណីគាត់ទេវហេតុគ្រោះចរាចរណ៍ស្លាប់ហ្នឹងពីយើងស្រោទៅអត់ទាន់មានឡានណាត្រូវដឹកសពមកវិញបានទេហើយចូលទៅដល់មានឃើញសមត្ថកិច្ចប៉ូលីសអីមានធ្វើកសលវិច័យទៅលើហ្នឹងទេលើគេនិយាយថាធ្វើសពចាខ្ញុំទៅដល់មានឃើញហើយអស់បាទស្មានត្រេងខ្ញុំចង់ទៅមើលហ្មងទៅគេថាគេធ្វើសពចាវិច័យតែខ្ញុំមិនដឹងមិនដឹងទេខ្ញុំមានតែលើក្តីឡើងមកលើឯងគឺគាត់ដ
នៅកដាវៀននៅកដាកដៅនៅលើជីមួងហ្នឹងឯសូមបញ្ជាក់តិចបានទេបងប្អូនកាដែលអាចថាម្នាក់ទៀតដែលរួមដំណើរជាមួយនឹងប្តីរបស់បងប្អូនហ្នឹងបើកឡានហ្នឹងជ្រុលចកោតក្លាប់តែឯងឬក៏មានការខាំងឬក៏វាក់អើជាមួយឬអីមួយទៀតខ្ញុំមកដឹងគេអត់និយាយគេនិយាយចាប់ដេញបើកខ្លួនហ្នឹងអូគេនិយាយប្តីខ្ញុំមកដើរខ្លួនហ្នឹងខ្ញុំអត់ដឹងទៅនិយាយមកទៀតគេនិយាយម៉ាក់ណាប្តីហើយអ្នកនៅជាមួយរថយន្តហ្នឹងគឺរោងរបួសស្រាលចាគេរោងរបួសស្រាលតែដូចទៅក្បាលតិចមកទៀតតិចប៉ុណ្ណឹងឯងបាទបាទបាទអើចុះចៃរៀបការមួយគ្នាប្រហែលឆ្នាំហ្នឹងចានិយាយនិយាយនោះទៅខ្ញុំពីអ្នកប្តីពុនខ្ញុំបានឃើញខ្ញុំអត់មានសមត្ថភាពរៀបការតែខ្ញុំចង់ទួចចឹងអូរៀបចំទីទួចបានការទេច្បាប់អីត្រឹមត្រូវអូមានសុខភាពអីត្រឹមត្រូវអូអរគុណបងប្អូនប្រិមត្តទស្សនិកជនសូមបញ្ជាក់ទឹកបាញ់ម្ដងទៀតណាបាទនៅក្នុងនេះគឺយើងបានធ្វើការផ្សាយដូចជាការអំពាវនាវចុះបាទស្វែងរកនៅសុខរបស់ជនចុះព្រោះថាការធ្វើបទនេះគឺមិនមែនធ្វើបទនៅផ្ទះទេចឹងចែកក្លាប់នោះអត់ដឹងថាប្តីជាអ្នកបើកឬក៏អត់ទេអត់ដឹងទេណានិយាយជាក់ស្ដែងខ្ញុំមិនដឹងទេពីខាងខ្ញុំទៅសុំតិចមកចាប់និយាយឲ្យក៏មកបណ្ដាំខ្ញុំនិយាយក្នុងទីនេះបាទពួកខ្ញុំកំពុងនិយាយឲ្យក៏សួរច្រើនពេកដល់ហើយបងប្អូនបាទសួរខ្លួនក៏បន្តិចមកទៅទៅនឹងករណីហ្នឹងយើងអត់ដឹងច្បាស់វរៈតើពីរនាក់តើប្តីក៏ជាអ្នកបើកឬក៏ប្តីក៏មិនមែនអ្នកបើកបាទករណីនេះគឺសំខាន់ណាស់វរៈបងស្រីតើប្តីរបស់គាត់ជាបើកឬក៏អ្នកជាមួយនោះគឺជាអ្នកបើកខ្ញុំឡានជាមួយគេនិយាយថាយ៉ាងម៉េចតែខ្ញុំអ្នកបើកអញ្ចឹងហ៎បាទអូខេបាទបាទបាទព្រឹកបងប្អូនជនជាតិគ្រប់នឹងជាទីមេត្រីបាទបងប្អូនជនជាតិបានទស្សនាផ្សាយឡាយបន្តជាមួយអង្គភាពបាទសារព័ត៌មានក្តាមក្រហមមកហត់យូរទៅហើយបាទដោយបងប្អូនបានជំរាបជូននៃករណីមួយនេះគឺជាករណីមួយបាទអាចនិយាយថាគឺជាករណីមួយដ៏រន្ធត់ទៅហើយបាទដោយសារតែបងប្រុសម្នាក់អាយុ30ឆ្នាំដែលគាត់បានក្លាប់រថយន្តបាក់ក្លុកស៊ីម៉ងនៅឯបាផ្លូវបា1500បាផ្លូវវាវែងបាខេត្តពោធិ៍សាត់បាស្លាប់បាត់បង់ជីវិតដែលរួមអ្នកដំណើរនោះគឺបាមានចំនួន2នាក់ដែលរួមដំណើរជាមួយគាត់បាទហើយអ្នកដែលរួមដំណើរជាមួយគាត់នោះបានបញ្ជាក់ថាគាត់គឺជាអ្នកបើករថយន្តផ្ទាល់ហើយគាត់គឺជាអ្នករួមដំណើរជាមួយបាទចំណែកអ្នករួមដំណើរជាមួយនោះគឺគាត់រងរបួសស្រាលទេបាទក៏ប៉ុន្តែអ្នកដែលបើកបររថយន្តនោះគឺសាកសពដែលគាត់ស្លាប់ក្នុងជីវិតផ្ទាល់តែម្ដងគឺគាត់ជាអ្នកបើករថយន្តហើយដែលម្សិលមិញនេះកាត់ហេតុគឺម៉ោង5ព្រឹក5ព្រឹកបាទគឺបាទថ្ងៃច័ន្ទបាទទី3បាទខែឧមិថុនាបាទឆ្នាំ2024ដែលសម្ដែងបំផុតដែលព្រុលឡានទៅជាមួយនោះគឺគាត់រងរបួសស្រាលមែនទែនបាទអ្វីដែលសំខាន់នោះគឺតកង់ឡានគឺគាត់ស្លាប់បាត់បង់ជីវិតទៅហើយប្រិមិត្តបាទគួរឲ្យសោកសម្រៃមែនទែនបាទហើយនេះគឺជាព័ត៌មានមួយដែលខ្ញុំផ្សព្វផ្សាយជូនបងប្អូនជាប្រវត្តិនៅក្នុងយុបរិទ្រិយុបនេះគឺមិនមែនជាបាទព័ត៌មានមួយដែលថាអូបាទចង់តែផ្សាយដើម្បីមានបងប្អូនសប្បុរសធម៌បាទជួយគាត់នោះទេបាទគឺដើម្បីបាទផ្សព្វផ្សាយជូនទលំទលីទៅដល់បងប្អូនជាប្រវត្តិឲ្យដឹងទលំទលីថាបាទនេះគឺជាបាទព័ត៌មានមួយដ៏សំខាន់បំផុតបាទមិនមែនជាព័ត៌មានផុសប្រយោជន៍សម្រាប់ខ្ញុំអង្គភាពសាភើមានក្តាំងរហូតនោះទេបាទគឺដើម្បីផលប្រយោជន៍បងប្អូនជាប្រវត្តិរួមជាតិបាទនេះគឺជាបាទព័ត៌មានមួយដ៏សំខាន់ហេតុអីបាទខ្ញុំថាសំខាន់បាទគឺខ្ញុំដឹងព័ត៌មានច្រើនណាស់គឺកើតឡើងនៃផ្លូវមួយខ្សែនេះ
បាទផ្លូវមួយខ្សែនៅផ្លូវ1500នេះគឺបាទរងគ្រោះថ្នាក់បាទច្រើនមែនទេដោយសារតែបាទផ្លូវនេះគឺបាទមានការខ្វាត់ខ្វែងបាទកោងច្រើនមែនទេបាទអញ្ចឹងសូមបងប្អូនជាប្រាប់បាទមេត្តាផងចាំបន្ថែមទៀតខ្ញុំមកយកព័ត៌មានរដ្ឋថ្ងៃនេះប្រចាំខែបាត់ដំបងបាទមិនមែនថាមុនបងប្អូនទាំងអស់គ្នាបាទគាត់ចរាចរខ្ញុំបានចូលព័ត៌មានក្នុងពេកនោះទេបាទបើសិនជាអត់មានគាត់ចរាចរខ្ញុំអត់មានព័ត៌មានបាទខ្ញុំរឹតតែសប្បាយចិត្តមែនថាអូអត់មានព័ត៌មានចូលពេកទេបាទខ្ញុំសោកសង្រេងបាទមិនដឹងបានលុយណាពីពេកទេបាទ no បាទ no problem បាទមានបញ្ហាសម្រាប់ខ្ញុំទេបាទដូចស្អីអីដសារដែលខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋបាទឲ្យដឹងពីហេតុការណ៍ព័ត៌មានថាទីតាំងនេះគឺមានគ្រោះចរាចរណ៍ហើយទីតាំងនោះគឺមានគ្រោះចរាចរណ៍ហើយអញ្ចឹងមានតែការបង្កើនការប្រុងប្រយ័ត្នបាទឲ្យបានខ្ពស់បន្ថែមទៀតក្នុងការបើកបរបាទដូចនេះដូចករណីនេះអញ្ចឹងប្រិមិត្តបាទមានតែការសោកស្ដាយនិងសោកសង្រេងខ្លាំងមែនទែននៃក្រុមគ្រួសារនេះសពបាទហើយនេះក៏ជាការចែកលំលែកមួយហើយក៏ដូចជាបើសិនជាបងប្អូនជួយរំជើបបាទមានចិត្តមេត្តាធម៌បាទមានចិត្តសប្បុរសធម៌ដើម្បីជួយដល់ក្រុមគ្រួសារនេះសពអាចតំណតំណងបាទក្នុងផេកក្តាំងក្រហមហុកញូផ្ទាល់បាទឬក៏លេខទូរស័ព្ទរបស់ខ្ញុំមកផ្ទាល់បន្ទាប់នេះខ្ញុំនឹងខ្លាចឡាយចប់នឹងធ្វើបាទអើយសរសេរ caption នៅក្នុងផេករបស់ខ្ញុំខាងលើនេះនឹងដាក់លេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់ដើម្បីចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនេះសពបាទយើងនឹងស្រាប់ហើយនេះគឺជាបាទជើងភ្នំសំពៅហើយបងប្អូននឹងស្រាប់ហើយបាទជើងភ្នំសំពៅគឺជាបាទអើយភ្នំមួយដែលប្រវត្តិសាស្ត្របាទនៅប្រទេសរបស់យើងបាទភ្នំសំពៅបាទយើងនឹងស្រាប់ហើយភ្នំសំពៅមានប្រវត្តិអ្វីខ្លះនៃបេក្ខភណ្ឌជាតិក៏ដូចជាបពែបរិខ្មែរយើងដែលបន្សល់ទុកឲ្យបាទនៃជើងភ្នំសំពៅនេះគឺអត់មានប្លង់ទេប្រិមត្តណាបាទគឺអត់មានប្លង់ទេបាទនិយាយស្រាប់ហើយគឺផ្ទះអត់មានប្លង់ទេបាទមិនដឹងថាគេដេញបាទប្រិមត្តមកសំទោសអធិស្ឋាននៃប្រជាទេសបាទយើងឃើញថាទីតាំងនេះយើងមិនដឹងថាបាទគេដេញចਿੰញទៅពេលណាទេប្រិមត្តណាបាទដឹងចាដេញចਿੰញទៅពេលណាទេបាទមើលចុះហត់មានប្លង់ទេប្រិមត្តណាហើយបាទសញ្ញាតក៏បានបញ្ជាក់ជូនថាបាទគេនឹងរៀបចਿੰញដេញចਿੰញទៀតបាទដូច្នេះបើសិនជាបងប្អូនបាទមានចិត្តសប្បុរសធម៌បាទសូមមេត្តាបាទជួយបាទជួយទៅដល់ក្រុមគ្រួសារនេះសពដែលគាត់មានជីវភាពអាខ្វះខាតមកក្នុងការធ្វើបន្ទានទៅលើអាសាកសពកូនរបស់គាត់បាទគូអុយបាទសោកសរេមែនទែនព្រមិត្តបាទបងប្អូនជួយចែករំលែកផងបាទជួយចែករំលែកម្នាក់មួយទៅយើងបានចូលបាទសូមអធិស្ឋានទៅដល់បាទប្រព័ន្ធអ៊ីនធឺណិតបាទទីតាំងនេះគឺប្រព័ន្ធអ៊ីនធឺណិតគឺមានតែប្រព័ន្ធមិត្តហ្វូនតែមួយទេតែមិត្តហ្វូនហ្នឹងសេខាតឲ្យចំណែកអើយបាទ smart គឺអត់សូវមានព្រមិត្តណាបាទតែជាបាទតែទៅនឹងការរអាត់អូនៃការរូបភាពក៏ដូចជាកាលាយទៅបាទសម្លេងច្បាស់ណានោះបាទសូមមេត្តាអធិស្ឋានផងចុះបាទនេះគឺជាអើយព័ត៌មានមកដល់សោកស្ដាយមែនទែនបាទសម្រាប់ក្រុមគូសានៃសពបាទយើងមើលឃើញចិត្តស្ដាយណាព្រមិត្តបើសិនជាបងប្អូនបានចូលរួមជាមួយខ្ញុំក្នុងការ live នៅពេលនេះបាទមកមើលផ្ទាល់បាទរឹតតែដឹងច្បាស់ទៀតតើគូសាកូននោះគឺកំពុងតែជួបវិបត្តិបញ្ហាយ៉ាងណាខ្លះបាទព្រមិត្តបាទសំបីតែរថយន្តបាទដែលទៅយកសាកសពជំនួសមិនបងដឹងទេបាទរថយន្តដែលទៅយកសាកសពនៅឯផ្លូវបាទឡានទៅយកឡានពេទ្យ1500ឡានពេទ្យមកណាត
តែសេវាកម្មមកនៅម្ចាស់ហ្នឹងហ្មងបងសេវាកម្មដែលយើងទទួលបានគឺយើងឡើងទៅប្រគួយបងឡើងបានទៅក៏ឡើងទៅក្នុង 1,500 ហ្នឹងគាត់យកមកដល់មួយ600យើងអ្នកស្គាល់នេះដែរគាត់អត់យកលុយទេបាទអញ្ចឹងណាបងគាត់ជំនួសដែរបើតែយើងជួបពីប្រម៉ូចំណៃមកទីរុកមកខែបានដំបងនេះគាត់យកមួយទៅ4.5 เนาะអញ្ចឹងត្រឹមនោះមកដល់ប្រម៉ៃអត់យកទេតែពីប្រម៉ៃមកដល់ភូមិសុភៅ4.5បងណាបាទអរគុណបងត្រូវជាអ្វីនឹងសាច់ញាតិនៅក្នុងសាសនាបងប្អូនបងប្អូនបង្កើតបងណាអូចរុនមួយបាទអរគុណហើយតាសាក់សពក៏ជាមនុស្សបែបណាដែរបងមើលទៅគាត់នៅនិយាយទៅបើខ្ញុំលើកថាបងប្អូនល្អក៏ពិបាកដែរបងប្អូនណាអញ្ចឹងគឺនៅចិត្តនៅតាំងតកែទាំងបងប្អូននេះគឺគាត់សរសើរទៅគ្នាថាគាត់បើកឡានគឺល្អណាស់បាទសុំសុំនៅជិតខាងទីនេះគឺគាត់បើកឡានល្អទេបងណាបាទបើកឡានល្អតែគឺថាចរាចរណ៍នេះគឺគាត់អ្នកបើកផ្ទាល់ពួរចរាចរណ៍ហ្នឹងយើងអត់ដឹងថាគាត់បើកឬមិនបើកទេដោយសារតែឡានមួយនេះគឺមានតកង2អញ្ចឹងបាទប៉ុន្តែបើជាក់ស្ដែងតែការតកង1ទៀតគាត់លើកឡើងថាគាត់អត់បានបើកទេបាទបាទប៉ុន្តែខ្ញុំនៅតែសង្ស័យដោយសារតែអ្នកដែលបើកពេលដែលមុនឡានកាត់ហេតហ្នឹងអ្នកនៅក្នុងឡានអត់អីអ្នកដែលដេកអត់អីតែបើជាអ្នកបើកអឺអ្នកដេកក្នុងឡានហ្នឹងគាត់ថាគាត់អ្នកដេកអត់មានបញ្ហាគាត់អ្នកដែលបើកមានបញ្ហាវិញអញ្ចឹងបាទអានេះគឺចំណុចដែលសំខាន់មែនតើយើងកំពុងតែឲ្យសមាគមចំណុចដែលយើងចាប់បានទៅជាគាត់រត់ដំណើរជាមួយហ្នឹងគាត់ដេកលក់បាទទៅជាអ្នកបើកបើកភ្នែកទៅជាស្លាប់ទៅជាអ្នកបិទអត់អីវិញបាទអូបាទយើងគ្រាន់តែលើកឡើងមកកង់មួយទៀតទេតែលើកឡើងមកថាគាត់ជាអ្នកបើកគាត់ជាអ្នកដេកអញ្ចឹងណាអ្នកដេកតែនៅរស់អ្នកបើកឡានស្លាប់ប៉ុន្តែយើងចាប់យើងនៅក្នុងការហាត់ការការនោះអ្នកភូមិនៅម្ដុំនោះគាត់ឃើញហើយថាអ្នកដែលអ្នកមានមនុស្សលោតចុះលើឡានបាទបាទបាទអ្នកលោតចុះនោះគឺពាក់អាវពណ៌ខៀវគឺគាត់ជាអ្នកបើកអញ្ចឹងមានថាអ្នកនៅរស់អញ្ចឹងបាទបាទពេលដែលអូដល់ពេលដែលយើងទៅតាន់កន្លែងនោះប៉ូលីសសួរគាត់ថាគាត់ជាអ្នកមិនបើកវិញគាត់អ្នកមិនបើកទេគាត់អ្នកដេកវិញនេះជាការសង្ស័យអូប៉ុន្តែគាត់មិនបានសារភាពទេគាត់នៅតែប្រកែកហេតុអីគាត់ប្រកែកខ្ញុំលើកហេតុផលមួយអើតើអ្នកបើកបោក៏ជាអ្នកណាជាមួយនឹងជនក្នុងក្រុមគាត់គឺអ្នកស្លាប់ដែរបងអ្នកស្លាប់ហ្នឹងគាត់អ្នកដែលបើកបោហ្នឹងគឺជាមិត្តភក្តិរបស់គាត់មិត្តភក្តិនេះធ្វើការជាមួយដែរអ្នកធ្វើការជាមួយគ្នាហើយគាត់ជាអ្នកដែលគាត់នាំចូលដែរហើយអ្នកនៅភូមិសំពៅដែរក៏យ៉ាងណាអត់ទេគាត់មកពីខេត្តកំពតកំពតអូប៉ុន្តែហេតុអីដែលខ្ញុំលើកឡើងថាហេតុអីគាត់មិនហ៊ានខ្ញុំមិនដឹងថាគាត់មានលក្ខខណ្ឌមួយដែលគាត់មិនព្រមតែគាត់មិនព្រមសារភាពបាទទី1មុននឹងចូលធ្វើការនៅក្រុមហ៊ុនដឹកឡានសំណងនេះយើងមានការលក្ខខណ្ឌមួយគឺព្រឹងនៃដៃអ្នកណាដែលបើកបង្កហេតុអ្នកនោះគឺទទួលសងក្រុមហ៊ុនទាំងអស់បាទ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 អញ្ចឹងមានន័យថាគាត់តែបើកបើគាត់ហ៊ានទទួលថាគាត់បើកមានថាគាត់សងទាំងក្រុមហ៊ុនសងថ្លៃខូចខាតគ្រប់យ៉ាងបាទបាទបាទគាត់នឹងឲ្យគាត់សងបាទបើគាត់ឆ្លើយថាគាត់មិនមែនបើកទេគាត់អត់មានត្រូវសងឥឡូវនេះក៏បង្កាយថាគាត់មិនមានបើកទេតើអ្នករួមដំណើរជាមួយនោះគាត់នៅទីតាំងនេះទេគាត់នៅក្រុមហ៊ុននំរុំទេប៉ុន្តែព្រឹកមិញខ្ញុំនឹកឃើញគាត់ព្រឹកមិញណាបាទព្រឹកមិញគាត់មកតែឡើងយប់នេះគាត់មកទេអត់មកទេអញ្ចឹងបាទអត់មកទេ
គាត់នៅតែដាច់ខាតទោះបាត់ដល់ណាក៏គាត់ឆ្លើយតែគាត់អត់បើកដែរប៉ុន្តែដំបងគាត់ថាគាត់និយាយបើកដំបងឡើយដំបងចាប់បានដំបងដែលយើងសួរគាត់ហ្នឹងគាត់ឆ្លើយម្ដងលិចម្ដងខើតយើងសួរទៅគាត់ឆ្លើយបងត្រប់តលិនចេះបាទចង់កាយខ្លួនឯងរហូតបាទបាទចង់កាយខ្លួនឯងលក្ខខណ្ឌតែមួយដែលគាត់ច្បាស់ជាងគេគឺគាត់ឆ្លើយតែអត់បើកទេហើយតែអត់បើកដោយសារតែគាត់សងគេលក្ខខណ្ឌទី1អ្នកដែលចូលធ្វើការនៅទីនោះគេប្រដឹកមិនដែរហើយអ្នកណាបង្កខេតអ្នកហ្នឹងអ្នកផងនិយាយជាហេតុផលដែលគាត់ប្រកែកថាគាត់មិនបានបើកអូបាទបាទបាទហើយគាត់បានលុបផ្លោះជាមីឡានបាទអូបាទតែហេតុនេះគឺយើងបានអ្នកភូមិនៅចិត្តហ្នឹងគាត់បានឃើញហើយលម្អឿនដែលគាត់បើកហ្នឹងគាត់បើកលឿនបើកលឿនបាទហើយឡានមិនមែនឆ្លាក់ក្បាលមុនទេគឺគាត់ពេលដែលគាត់ទៅកាត់ចកូនឡានធ្ងន់គឺគូទាញទាញធ្លាក់អញ្ចឹងបើអ្នកបើកគឺមានអត្តភាពលោតចុះឬខ្លួនបាទអញ្ចឹងបើអ្នកនៅក្នុងគឺអត់មានអត្តភាពក្នុងការចេញទេគាត់អត់ដឹងខ្លួនថាឡានធ្លាក់អញ្ចឹងអ្នកស្លាប់គឺជាអ្នកដេកហើយអញ្ចឹងការកិននេះគឺគូឡានចេញបងប្អូនពិតជាយល់ពីបញ្ហានេះបងប្អូនគាត់ខ្ញុំលើកថាឡើងថាហេតុការណ៍នេះបងប្អូនអាចវិភាគមើលថាអ្នកណាបើកអ្នកណាដេកហើយបាទបាទបាទអ្នកដេកទៅធ្លាក់ទៅក្នុងឡានបាទប៉ុន្តែគាត់ធ្លាក់ហ្នឹងគាត់ធ្លាក់ទៅមួយឡានមិនបាននៅក្នុងឡានទេយឺតបាទចេញទៅក្រៅហើយឡានហ្នឹងវាកិនគាត់មាត់ក្បាលតែម្ដងមាត់ក្បាលតែម្ដងបាទអញ្ចឹងរាងកាយគាត់គឺនៅស្អាតមាត់តែក្បាលទេមាត់តែក្បាលបាទស្លាប់ហើយបាទមាននេះបន្ថែមទៀតបងបាទនេះគាត់និយាយថាខ្ញុំចង់លើកឡើងហើយឲ្យក្រុមពោទៅសមាគមបាទជួយរយុទ្ធភ័ពឬក៏អ្វីដែលជាហៅថាមុនគាត់ស្លាប់គាត់ចង់បានគៀបយុទ្ធធរយុទ្ធធរឲ្យស្មោះត្រង់បាទបាទស្មោះត្រង់បើសិនជាគាត់ព្រੂមួយទៀតតកុងមួយទៀតមិនមែនព្រੂទេគឺតកុងពីរបើព្រੂយើងមិនថាទេនេះតកុងចឹងណាបាទបាទបាទសូមឲ្យសមាគមក្នុងខេត្តបាត់ដំបងក្នុងខេត្តពោធិ៍សាត់មានថាតកុងជាបើដូចគ្នាបាទជាបើដូចគ្នាបាទសូមសមាគមបាទនៅខេត្តពោធិ៍សាត់ជួយរយុទ្ធធរហើយជាមួយនឹងក្រុមហ៊ុនក្រុមចំងបាទជួយនិយាយថាជួយទៅដល់ជនបងប្អូនខ្ញុំដែលបានស្លាប់ព្រោះតែធម្មតាយើងធ្វើការនៅក្នុងនោះពិតជាមានចំណងធានារ៉ាប់រងជូនគាត់បាទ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 អរគុណបាទអរគុណតំបងប្រុសបាទបងប្រុសដែលជាចំណូនមួយនៃទទួលមកស្លាប់បងជីវិតបាទគាត់នៅតែមានមន្ទិលសង្ស័យបាទរសារតែអ្នកបោកបោជាមួយមិនមែនជាព្រោះឡាននោះទេគឺជាតកងឡានដូចគ្នាហើយទៅពេលដែលឆ្លើយនោះគឺមានភាពរអាក់រអួលបាទជាមួយនឹងក្រុមគ្រួសារនៃសពដំបងគាត់ថាគាត់បាទបើកបន្ទាប់មកគាត់ថាគាត់មិនមែនជាអ្នកបើកបាទដោយសារតែបាទក្រុមហ៊ុនថាបើសិនជាអ្នកបើកគឺមានការទទួលខុសត្រូវទៅលើរថយន្តដែលខូចខាតបាទដូចនេះប្រិមិត្តមានតែការស៊ើបអង្កេតបាទបន្ថែមមកសំណពោត្រសមត្ថកិច្ចនៅខេត្តកោះសាត់បាទសូមមេត្តាបើស៊ើបអង្កេតអំពីបាទរឿងនេះបាទរសារតែរឿងនេះគឺជារឿងមួយមិនមែនធ្លាក់ទៅលើក្រុមគូសាអ្នកដែលមានបាននោះទេបាទនិយាយឃើញស្រាប់ហើយគឺជាធ្លាក់ទៅលើក្រុមគូសាដែលក្រតោងចាក់បាទក្រោយតើចាំមែនទេប្រិមិត្តណាបាទយើងឃើញតតែម្ដងប្រិមិត្តណាយើងឃើញតណាបាទនៅឯជើងភូមិសំពៅគឺអត់មានផ្ទះនៅត្រឹមត្រូវទេបាទប្រិមិត្តបាទយើងឃើញថាមានបាទផ្ទះប្រត់ដល់សង្កសីបាទឈើចាស់ទ្រុឌទ្រោមនៅឯជើងភូមិសំពៅផ្ទាល់តែម្ដងបាទដូចនេះបងប្អូនជួយរំជើបសូមមេត្តាបាទជួយសៀមម្នាក់មួយបាទឥឡូវនេះយើងជួបឪពុកជួយរំគ្រោះបាទបន្តិចទៀតមុននឹងចាប់កាលឡើយឲ្យឲ្យ
ទៅជាមេខាងកូនត្រីនឹងដែរសប្តាហ៍នេះជីវភាពខ្ញុំដូចអត់ដូចថាគាត់លំបាកដែរបាទបាទវាមិនអាចថាជួយបន្តនៅលើកូនទាំងក្រុមបានទេព្រោះដោយសារថាខ្ញុំឥឡូវពូវាលំបាកខ្លាំងដែរអញ្ចឹងអញ្ចឹងហើយមានតែសូមឲ្យខាងបងអ្នកសាព័ត៌មានហ្នឹងជួយផ្សព្វផ្សាយហ្នឹងដើម្បីស្វែងរកសប្បុរសជនដើម្បីឲ្យជួយដល់កូនតែកូនប្រសាហ្នឹងឲ្យគ្នានឹងចិត្តគ្រប់ខែហើយដូចនេះគ្នាគ្មានអីទេអត់មានអីទេបាទដល់ដងហ្នឹងបានប្តីបានអីរត់ឡានទៅបានលុយខែខ្លះខ្លះដើម្បីយកមកគ្រប់គងជីវភាពបាទហើយគ្នាឈឺទៀតឥឡូវមានតែសូមជំនួយទីសប្បុរសជននឹងឯកឧត្តមលោកទាវនឹងអង្គការនានាហើយបាទនឹងបងបាទអរគុណណាស់បាទប្រិមិត្តបងប្អូនជ្រុំជាតិក្រុមនឹងស្រីដែលដូចបងប្អូនបានពិចារណាការឲ្យ live តោះឲ្យបាទជីវិតចុងក្រោយនេះគឺឲ្យមានអីទៀតទេក្រៅពីបាទឪពុកឲ្យជួយនឹងគ្រួសារហើយគាត់បានស្លាប់អត់ដឹងជីវិតបាទនៃគ្រោះថ្នាក់ចរាចរណ៍បាទនៃគ្រោះថ្នាក់ចរាចរណ៍អើយទទួលឲ្យបងប្អូនជីវរតដែលគាត់មានចិត្តសប្បុរសធម៌ជួយឲ្យដល់លោកទាវអរលោកលោកស្រីបានមានតែអាចដល់លោកទាវលោកអញ្ញាអញ្ញាបានជួយបាទឲ្យឧបត្ថម្ភដល់ជំនួសសាស្ត្រនេះគ្រប់ដើម្បីឲ្យចូលបនទាននេះឲ្យដល់កូនដៃដែលគាត់ប្រាថ្នាចង់បានព្រមនេះបាទអរគុណបាទឥឡូវនេះមានការតោះតែងពីសម្ដែងពីព្រមនេះបាទបាទឥឡូវមានការបង្កាយពីសម្ដីគ្នាបន្តិចនឹងជារវាងអ្នកណាជាអ្នកណាទេមិនមែនចាំពីសិនអីមានរឿងអីមានរឿងអីសម្រួលសិនអីណាបាទបាទអីមានរឿងអីសម្រួលគ្នាសិនអីសម្រួលបងបងជួយបងជួយបងជួយសម្រួលទេបងជួយសម្រួលទេបងមិនមិនមិនបងជួយសម្រួលទេបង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 ជួយសម្រួលទេបងណាជួយសម្រួលសិនបងឥឡូវយើងពោះឡាយបងពោះឡាយបានសម្រួលសិនសម្រួលសិនអីមានបញ្ហាអីបងលើចៃជួយសម្រួលលើជួយស្ងាត់ទៅទៅចៃពីខាងនេះសិនទៅហើយគាត់មកជេរខ្ញុំអីខ្ញុំធ្វើអីគាត់ឥឡូវគាត់មកចោលមកខ្ញុំធ្វើអីគាត់ហើយជេររឿងអីជេររឿងអីចៃជេររឿងអីជួយខ្លួនឯងមកចោលសម្រួលសម្រួលសិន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 អរេចៃសម្រួលសិនអ
តែប្រហែលមានការតោះតែងគ្នាបន្តិចអេបងអូនមិនយកចោលទេអញមិនសុំទេខ្ញុំខ្លួនមកម៉ែបងជិះកាពីបងជិះកាពីសុខទីមកបងបងបងជិះខុសទីបងអំអំជិះខុសទីអំជិះខុសទីមកអំនាមជិះនគរបាលខុសទីមកអំខុសទីក៏ទៅមកនេះអឺបាទអំអំជួយជំរុញទៀតអំជួយជំរុញទៀតអំអេជំរុញអារម្មណ៍ជំរុញអារម្មណ៍ជំរុញអារម្មបាទប្រិមិត្តមានការចរងចរាគ្នាបន្តិចបាទនៅករណីនេះប្រិមិត្តបាទនៅករណីនេះបាទកំពុងសំភាររោសបរធជួយជួយរងគ្រោះបាទអាសាមកជួយថាតែមានបញ្ហាកើតឡើងបាទបាទបាទនឹងបាទបាទហើយនឹងនឹងជួយទៅជួយទៅតែមិនជួយទៅតែមួយទៅលេងបាទហើយនេះបន្តទៅបាទអូខេប្រិមិត្តបាទសូមចប់ការឡាយគ្នាទៅបាទអរគុណបាទសូមសម្រាប់ការឡាយ